សម្តេចតេជោហ៊ុនសែនខ្ញុំពេញចិត្តបម្រើជាតិដោយមិនគិតពីការនឿយហត់ដើម្បីសេដ្ឋកិច្ចជាតិយើងរឿងមមនឹងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋកាន់តែធូរធារឡើងនៅគ្រាដែលសប្តាហ៍ក្រោយនេះសម្តេចតេជោហ៊ុនសែននឹងដឹកនាំគណៈប្រតិភូកម្ពុជាចេញទៅចូលរួមកិច្ចប្រជុំពាក់ព័ន្ធវិស័យពាណិជ្ជកម្មនៅទីក្រុងហ្សឺណែវប្រទេសស្វីសនោះ នៅរុស្ស៊ីថ្ងៃទី30ខែមិថុនាឆ្នាំ2019នេះសម្តេចនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាសម្តេចនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាប្រទេសកម្ពុជាកាន់តែរឹងមាំហើយជីវភាពរបស់ប្រជាពលរដ្ឋកាន់តែធូរធារឡើងសម្តេចនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាប្រទេសកម្ពុជាត្រូវតែបង្កើនទំនាក់ទំនងកិច្ចសហប្រតិបត្តិការឲ្យល្អកាន់តែច្រើនឡើងថែមទៀតជាមួយនឹងប្រទេសនៅក្នុងតំបន់និងក្នុងពិភពលោកជាមួយនឹងបណ្ដាដៃគូអង្គការ
នៅក្នុងសប្តាហ៍ក្រោយនេះខ្ញុំនឹងត្រូវចូលរួមកិច្ចប្រជុំពិសេសមួយពាក់ព័ន្ធនឹងយុទ្ធសាស្ត្រលើវិស័យពាណិជ្ជកម្មនៅទីក្រុងហ្សឺណែវប្រទេសស្វីសកម្ពុជាត្រូវតែបង្កើនទំនាក់ទំនងនិងសហប្រតិបត្តិការកាន់តែល្អប្រសើរឡើងច្រើនថែមទៀតជាមួយនឹងប្រទេសក្នុងតំបន់និងក្នុងពិភពលោកនឹងជាបណ្ដាដៃគូអង្គការពាណិជ្ជកម្មតូចធំដើម្បីបើកទីផ្សារផលិតផលខ្មែរបាននាំចេញទៅក្រៅប្រទេសកាន់តែធំទូលាយថែមទៀត ខ្ញុំពេញចិត្តបំរើជាតិដោយមិនគិតពីការនឿយហត់សូម្បីតែបន្តិចឡើយដើម្បីសេដ្ឋកិច្ចជាតិនិងការរឹងមាំហើយនឹងជីវភាពរស់នៅរបស់បងប្អូនកាន់តែធូរធារល្អប្រសើរឡើងសូមជូនពរបងប្អូនជូនរួមជាតិកូនក្មួយយុវជននិងបានរីករាយក្នុងថ្ងៃសម្រាប់ចុងសប្តាហ៍គ្រប់គ្រប់គ្នាជម្រាបថាតបតាមការអញ្ជើញរបស់លោករ៉ូប៊ីតូអាហ្សេរ៉ាដូ អគ្គនាយកអង្គការពាណិជ្ជកម្មពិភពលោកWTO សម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់អញ្ជើញទៅចូលរួមកិច្ចប្រជុំត្រួតពិនិត្យឡើងវិញលើសកលលើចំនួនជាសកលលើចំនួនសម្រាប់ពាណិជ្ជកម្មឆ្នាំ2019និងប្រព្រឹត្តទៅនៅថ្ងៃទី3ដល់ថ្ងៃទី5ខែកក្កដាឆ្នាំ2019 នៅអង្គការពាណិជ្ជកម្មពិភពលោកនៅទីក្រុងហ្សឺណែវប្រទេសស្វីសអញ្ជើញអមដំណើរសម្តេចនាយករដ្ឋមន្ត្រីរួមមានអបនាយករដ្ឋមន្ត្រីអូនពាន់មនីរតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឯកឧត្តមប៉ាន់សូសាក់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងអេសរៈជុនជាន់ខ្ពស់មួយចំនួនទៀតរបស់រាជរដ្ឋាភិបាលព័ត៌មាននេះរៀបរៀងឡើងដោយនីតិឧបាទនេះគឺជាការថ្លែងសារមួយរបស់ សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនសម្តេចបានបញ្ជាក់យ៉ាងដូចនេះថាសម្តេចនឹងទៅបំពេញទស្សនកិច្ចនៅក្រៅប្រទេសដើម្បីចូលរួមប្រជុំជាមួយអង្គការ WTO បាទដើម្បីជំរុញឲ្យពាណិជ្ជកម្មទាំងខ្នាតតូចខ្នាតធំងាយស្រួលនៅក្នុងការផលិតផលរបស់ខ្មែរនាំចេញឲ្យកាន់តែច្រើនថែមទៀត ហើយសម្តេចក៏បានបញ្ជាក់ដែរថាសម្តេចពេញចិត្តនៅក្នុងការបម្រើជាតិមាតុភូមិដោយស្មោះស្ម័គ្រជាទីបំផុតអរគុណគ្នា